សួស្តីពុកម៉ែបងប្អូនទាំងគ្នាស្វាគមន៍មកកាន់ Channel K Money Online អូខេថ្ងៃនេះដែរខ្ញុំមាន website ថ្មីមកចង់ចែកជូនពុកម៉ែបងប្អូនទាំងគ្នារកលុយ free ជាមួយ website មួយហ្នឹងអូខេហ្នឹងហើយ website មួយហ្នឹងគឺនៃការចុះឈ្មោះចូលដំបូងគឺយើងអាចទទួលបានចំនួនដូចជា 10,000 share សម្រាប់ពុកម៉ែបងប្អូនទាំងគ្នាទិញដូចជាសាត់សាត់សាត់នេះដើម្បីឲ្យរកលុយឲ្យយើង free ជាមួយ website មួយហ្នឹងអូខេជាមួយ website មួយហ្នឹងក៏ល្អដែរព្រោះខ្ញុំឃើញគេអាចដកលុយបានជាមួយ website មួយហ្នឹងអូខេតោះឥឡូវកុំឲ្យខាតពេលយូរដើម្បីទៅចុះឈ្មោះពុកម៉ែបងប្អូនទាំងគ្នាសូមចុចនៅខាងក្រោម link description របស់ខ្ញុំចុចនៅខាងក្រោមហ្នឹងទៅដើម្បីចុះឈ្មោះជាមួយនឹង website មួយហ្នឹងអូខេតែពេលដែលចុះឈ្មោះចូលតំបងគឺពុកម៉ែបងប្អូនទាំងគ្នាច្បាស់ជាមកទម្រង់បែបនេះដើម្បីឲ្យចុះឈ្មោះហើយអូខេនេះហ្នឹងហើយអញ្ចឹងនៅពេលពុកម៉ែបងប្អូនមកតំបងគឺវាអត់ចេញទម្រង់ចេះឲ្យចុះឈ្មោះទេតើតពុកម៉ែបងប្អូនទាំងគ្នាហ្នឹងចុចកន្លែងនេះកន្លែងខាងក្រោមហ្នឹងអាចឆ្នោតមួយហ្នឹងអូខេចុចកន្លែងហ្នឹងទៅគឺវាលុបផ្ទាំងមួយនេះដើម្បីឲ្យពុកម៉ែបងប្អូនទាំងគ្នានឹងចុះឈ្មោះជាមួយនឹង website មួយហ្នឹងអូខេហ្នឹងហើយហើយការចុះឈ្មោះគឺដដែលដែរទេដូចទៅ website ចាស់ចាស់អញ្ចឹងហ្នឹងហើយអញ្ចឹងទី1គឺឈ្មោះរបស់ពុកម៉ែបងប្អូនទាំងគ្នាមកទី2គឺ Gmail ទី3គឺ password ទី4គឺ password ដូចគ្នាបានន័យថាទី3ហើយទី4ហ្នឹង password តែមួយអូខេគ្រីសកន្លែងនេះហើយពេញកន្លែងកាប់ឆាបកេនីមកលេខ6ខ្ទង់ហ្នឹងយកមកដាក់ក្លោននេះហើយចុចពីខាងក្រោមទៅនៃការចុះឈ្មោះគឺអូខេហើយគឺមានតែប៉ុណ្្នឹងទេហ្នឹងហើយនៅពេលដែលដល់កន្លែងហ្នឹងហើយពុកម៉ែបងប្អូនទាំងគ្នានឹងយក Gmail ដែលយើងចុះឈ្មោះមិញយកមកដាក់ចូលទៅក្នុងដាក់ចូលទៅក្នុងនៅកន្លែងនេះអូខេអញ្ចឹងចាំតិចទៅអញ្ចឹងនៅពេលពុកម៉ែបងប្អូនអ្នកនចុះឈ្មោះឲ្យយក Gmail ជាអីដែលដាក់នៅក្លោននោះមិញទៅអញ្ចឹងពុកម៉ែបងប្អូនអ្នកសូមចុចក្លោនខាងនេះខាងខ្លីហ្នឹងទូចមួយហ្នឹងចុចចូលទៅក្នុង website មួយហ្នឹងអូខេនៅពេលដែលចុចចូលទៅក្នុង website មួយហ្នឹងពុកម៉ែបងប្អូនអ្នកត្រូវទៅយកលុយដែលគេ free ណាសំតោះគឺមានកន្លែងរំខានតិចហ្នឹងហើយដល់គេ free ឲ្យពុកម៉ែបងប្អូនទាំងគ្នាចំនួន1 10,000 CR ហ្នឹងអញ្ចឹងចុចក្លោនទី2ដើម្បីទៅទិញសัตว์សានស្អាតហ្នឹងឲ្យរើលុយ free យើងអញ្ចឹងខ្ញុំទិញសัตว์ឆ្មានេះខ្ញុំទិញបាន2អូខេកន្លែងនេះឃើញគេដាក់2ហ្នឹងហើយពុកម៉ែបងប្អូនទាំងគ្នាអាចទិញមួយណាក៏បានដែរព្រោះខ្ញុំមានលុយចំនួន 10,000 CR ហ្នឹងហើយលុយនៃការរអរបស់ខ្ញុំបានប្រមាណ200 CR ទេខ្ញុំអត់ទាន់គ្រប់ចំនួនលុយដកទេខ្ញុំទំចុះឈ្មោះជាមួយ website មានណាទេអូខេនៅពេលដែលទិញឯងហើយគឺពុកម៉ែបងប្អូនទាំងគ្នាត្រូវការទៅប្រម៉ូចុចក្លោនទី3ហ្នឹងហើយចុចក្លោនទី3ទៅគឺវាលោតឃើញឯងលោតនៃការប្រម៉ូលុយយើងហើយអញ្ចឹងយើងសូមចុចក្លោនហ្នឹងទៅជាមួយនៅពេលប្រម៉ូហើយគឺអស់លីងឃើញទេគឺលុយសល់នឹងទេគឺនៅពេលដែលប្រម៉ូហើយពុកម៉ែបងប្អូនទាំងគ្នាត្រូវយកទៅលក់ហ្នឹងហើយចុចក្លោនទី4ហ្នឹងមកដើម្បីទៅលក់ហ្នឹងហើយនេះ
ឥឡូវគឺវាមកដល់ទម្រង់បែបនេះអញ្ចឹងពួកបងប្អូនអ្នកគ្នាអាចចុចមានកន្លែងនេះបានជាមួយលុយយើងឡើងបានប៉ុន្មានអូខេខ្ញុំឡើងបានរហូតដល់500 CR ហ្នឹងហើយហើយចំនួននៃការនេះនៃការទុកទីងសាសាសាហ្នឹងខ្ញុំក៏ឡើង400ជាងដែរអញ្ចឹងខ្ញុំប្រហែលជាខ្ញុំអាចទីងដែលតម្លៃសាន់នៅឡើយនេះហើយអីរលុយ free ខ្ញុំបានច្រើនច្រើនខ្ញុំទុកទីងសត្វឆ្មានេះមួយទៀតព្រោះខ្ញុំបើសិនខ្ញុំបានលុយច្រើននៅក្នុងនឹងអញ្ចឹងណាអូខេហ្នឹងហើយគឺ website ហ្នឹងក៏មានច្រើនដែរហើយសម្រាប់ការដកលុយវ៉ាន់គឺកំភៃជាមួយការដកលុយគឺពុកម៉ែបងប្អូនទាំងអស់គ្នាអាចចុចនៅក្លោននេះចុចទៅគឺនឹងចេញទម្រង់បែបហ្នឹងគឺយើងអាចដកចាប់ពី100រូស្មើនឹង 10,000 CR សម្រាប់ពុកម៉ែបងប្អូនទាំងគ្នាដែលគាត់រកលុយ free អញ្ចឹងគឺវារៀងយូរតិចហើយតែសម្រាប់ដែលគេដាក់លុយជាមួយ website ទាំងអស់ហ្នឹងគឺគេអាចរកលុយលឿនអញ្ចឹងណាអូខេតែអត់បញ្ហាទេបើយើងរក free ក៏ល្អម្យ៉ាងដែរហើយរកដាក់លុយក៏គេល្អមួយបែបរបស់គេដែរអញ្ចឹងណាអូខេហ្នឹងហើយគឺ website មួយហ្នឹងខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ការចែកជូនឲ្យពុកម៉ែបងប្អូនទាំងគ្នារកលុយ free ហ្នឹងហើយកុំភ្លេចជួយ like ហើយនិង subscribe channel របស់ខ្ញុំម្នាក់មួយផងហើយដាក់សញ្ញាហ្នឹងដើម្បីទទួលបានវីដេអូដែលថ្មីៗនឹងខ្ញុំផុសជារៀងរាល់ថ្ងៃអូខេហ្នឹងហើយជួបគ្នានៅវីដេអូក្រោយ